ទរទស្សនិកជនជាទីគោរពក្រៅពីការផ្តល់ជូននូវកាដូក្នុងការជិះរថយន្តក្រុងសាធារណៈដោយឥតគិតថ្លៃក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានផ្តល់ជូននូវកាដូមួយថែមទៀតផងដែរនោះគឺការជិះរថភ្លើងទៅមកពីរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តដោយឥតគិតថ្លៃដូចគ្នាក្រសួងសាធារណការនឹងដឹកជញ្ជូនបានឲ្យដឹងថាគិតចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែតុលាឆ្នាំ2018ក្រោយបញ្ចប់ពិធីបុណ្យភ្ជុំបិណ្ឌប្រជាប្រដ្ឋប្រមាណជា 3,000 នាក់បានធ្វើដំណើរតាមរថភ្លើងក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាគិតចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែតុលាឆ្នាំ2018មានប្រជាពលរដ្ឋចំនួន 3,159 នាក់បានធ្វើដំណើរតាមរថភ្លើងពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តនិងពីបណ្ដាខេត្តមករាជធានីភ្នំពេញវិញដោយឥតគិតថ្លៃក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះយោងតាមសេចក្តីប្រកាសរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនដែល Fresh News ទទួលបាននៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2018នេះបានឲ្យដឹងថាចំនួនសរុបនៃអ្នកជិះរថភ្លើងដែលឥតគិតថ្លៃក្នុងឱកាសបុណ្យភ្ជុំបិណ្ឌគិតចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែតុលាឆ្នាំ2018រួមមានទី1ភ្នំពេញព្រះសីហនុ 2,221 នាក់ទី2ភ្នំពេញប៉ោយប៉ែត 612 នាក់ទី3ភ្នំពេញអាកាសយានដ្ឋាន 326 នាក់សូមជម្រាបផងដែរថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្តល់កាដូជូនប្រជាពលរដ្ឋជាបន្តបន្ទាប់ដើម្បីសម្រួលដល់ការចំណាយសម្រាប់ការធ្វើដំណើរនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌដោយអនុញ្ញាតឲ្យជិះរថភ្លើងដោយឥតគិតថ្លៃនិងជិះរថយន្តក្រុងសាធារណៈដោយឥតគិតថ្លៃដូចគ្នាផងដែរសេវា Acelida Unity តន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity តន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត